បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខាងយើងមកធ្វើសេវាកម្មកម្ចាត់សត្វកាឌៀនៅផ្ទះបងស្រីមួយកន្លែងនៅភូមិភ្នំពេញគាត់បានតាក់ទងមកយើងឲ្យមកឆែកមើលសិនឥឡូវយើងមកបានឆែកមើលរួចរាល់ហើយឃើញថាសត្វកាឌៀនេះកំពុងតែស៊ីបំផ្លាញទូលំអសម្រាប់តាំងទូរទស្សន៍ហើយនិងទូនៅមុខផ្ទះឃើញថាសត្វកាឌៀនេះកំពុងតែស៊ីដល់ក្រោមហើយបងស្រីថាមកចាំយូរធ្វើសេវាកម្មកម្ចាត់សត្វកាឌៀតែម្ដងយើងដំឡើងចំនួន2កន្លែងព្រោះថាសិតតែស្នាមកាឌៀមកស៊ីតែម្ដងកន្លែងទី1រួចរាល់យើងបានណត់ថ្ងៃខែដើម្បីមកឆែកលើកក្រោយចំនួនប្រមាណដងនេះគឺកន្លែងទី2ខ្ញុំបានសង្កេតឃើញថាសត្វកាឌៀនៅក្នុងនេះច្រើនយើងក៏បានដាក់មួយកន្លែងទៀតចំឧបករណ៍កម្ចាត់ទៅតាមចំណេញរបស់យើងបាទដោយបញ្ជាក់ម្ដងទៀតចឹងខាងយើងគឺមានការធានាត្រឹមត្រូវរយៈពេល4ទៅ5អាទិត្យគឺធានាថាសត្វកាឌៀនឹងមកស៊ីងាប់នៅក្នុងប្រអប់យើងតែម្ដងដូចនេះប្រអប់ទី2យើងបានរៀបរាប់មើលខ្ញុំនឹងថតវីដេអូគ្រប់ចំនួន1អាទិត្យដើម្បីមកឆែកមើលម្ដងទៀតព្រោះថាយើងចង់ឲ្យម្ចាស់ផ្ទះគាត់បានដឹងដែរដើម្បីឲ្យដឹងថាថ្នាំសម្រាប់សត្វកាឌៀយើងគឺមានប្រសិទ្ធភាពខ្លាំងប៉ុណ្ណាឥឡូវយើងបានបើកប្រអប់មើលយើងត្រូវថែទាំវាឲ្យខ្លាំងតិចកុំឲ្យវាមានធំក្លិនអីផ្សេងធ្វើឲ្យកាឌៀនេះវាត្រឡប់ទៅក្រោយវិញវាធំក្លិនចម្លែកក៏វាអត់មកស៊ីដែរជាក់ស្ដែងយើងពាក់សមដៃកុំឲ្យវាធំក្លិនរបស់យើងជំរឿខ្ញុំសូមមួយមើលឃើញថារយៈពេលតែមួយអាទិត្យទេណាសត្វកាឌៀនឹងគឺវាហៅគ្នាវាមកស៊ីច្រឡងងាប់ហ្មងតែឃើញវើករត់ហ្នឹងគឺសត្វកាឌៀដែលនៅរស់ណាព្រោះវារត់ហ្នឹងដោយសារវាត្រូវភ្លើងយើងត្រូវចាំងតែចាំងទៅសត្វកាឌៀហ្នឹងវាចាប់ផ្ដើមសកម្មភាពរត់ទៅកន្លែងផ្សេងអញ្ចឹងទៅតែនេះខ្ញុំថតហ្នឹងគឺចង់ឲ្យបងស្រីម្ចាស់តែគាត់បានមើលដែរថាកាឌៀហ្នឹងមកស៊ីច្រើនអត់អីទេដោយសារបងស្រីគាត់ធ្លាប់ប្រើសេវាកម្មយើងម្ដងរួចមកហើយអញ្ចឹងយើងក៏រៀបបិទទៅវិញទៅរងចាំអាទិត្យទី3យើងនឹងមកឆែកមើលម្ដងទៀតហើយសូមបញ្ជាក់ពុកម៉ែបងប្អូនម្ដងទៀតថាខាងយើងនឹងមកថែទាំកន្លែងដែលមានកាឌៀនឹងស៊ីថែទាំរហូតតអស់កាឌៀ 100% យើងអាចសម្អាតកន្លែងនឹងបានហើយយើងនឹងមានការធានាជូនបងប្អូនរយៈពេល3ឆ្នាំទៅ5ឆ្នាំអញ្ចឹងជាចុងក្រោយអត់មានអីទៀតទេមានតែសូមអរគុណពុកម៉ែបងប្អូនដែលជ្រើសរើសយកក្រុមហ៊ុនកម្ចាត់សត្វកាឌៀរបស់យើងខ្ញុំអរគុណបាយបាយ